ចាសសូមស្វាគមន៍មកដល់វគ្គសម្ភាសវិញយើងវិញម្ដងប៉ុន្តែមុននឹងដល់ការកិច្ចសម្ភាសក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីអរគុណដល់បាកាសលោកអ្នកដែលមានបញ្ហាក្នុងការស្រវឹងចាវិសាបាកាសដើម្បីស្វែងស្រវឹងរកការបើកបោវិសាបាកាសជួយលោកអ្នកក្នុងស្មារតីរកការបើកបោគ្រប់លក្ខណៈបាកាសឬប្រភេទជាប្រើកម្លាំងវីតាមីនចិញ្ចឹមស្បែកក្លូក្លូធ្វើឲ្យស្បែកសម៉ដ្ឋរលោងនិងក្មេងជាងវ័យចាក៏សូមអរគុណដល់វីតាវ៉ៃវីតាវ៉ៃគឺជាសេរ៉ូមលាបទៅលើផ្ទៃមុខចាជួយឲ្យសចារយៈពេលខ្លីចែកពីស្រទាប់ខាងក្នុងចាអរគុណចាគេថាថ្ងៃនេះគេថាសាច់ជ្រូកចិញ្ច្រាំខ្ញុំបានមកដល់លើជ្រុញហើយហើយក៏ត្រៀមខ្លួនទាំងអស់ជាពិសេសអូនជាមហោបបងហ៎មិនដែរបងមានម្ចាស់ចិត្តម្ចាស់ជីវិតនៅក្នុងបេះដូងឬក៏អាជីពសិល្បៈអីហ្នឹងមិនដែរតាក់ទងជាមួយនឹងបច្ចុប្បន្នគឺខ្ញុំអត់ទាន់មានម្ចាស់បេះដូងទេអូយគេថាយូរមិនយូរបងយូរសោះឃើញពោះខាំជើងហ៎ហើយមិនឯងឆ្លងវាយពោះនឹងងាប់អត់ទេបងចាក់ពោះបើកមាត់ពោះចាក់បងចាក់ចឹងបើកមាត់មកហើយបងបេះចេញទៀតនៅតែមកតាមបើកមាត់បងទៀតអូយមានអីលេបពោះនឹងយកមាត់អូយលេបបាត់គ្នាដល់ពេលផឹកឡើងផឹកឡើងមានចាក់រត់អូយងែសោះមិនដែរសម្រាប់ការគូអនាគតអីគិតថាមនុស្សស្រីតែក្នុងជីវិតរបស់យើងត្រូវការប្រមាណលក្ខណៈដែរដែលគិតថាជីវពលរបស់បងនេះយើងក៏និយាយសង្សារជីវពលហ្មងយកទៅគូអនាគតទៅអត់មានណាលើសហើយណាបាទបើតាមខ្ញុំដឹងពីចាស់គាត់បាននិយាយថាលក្ខណៈអូយធៀងខ្លួននារីដែរខ្ញុំរស់គួរយកធ្វើជាអនាគតភរិយាគឺមាន7ចំណុចមាន7អូយច្រើនម៉េចខ្ញុំមាន200ចំណុចចុះអូយបងឯងច្រើនពេកនិយាយមួយសាច់និយាយមើលបាទទី1គឺរូបសម្បត្តិអូបាទបងស្រីញ៉ាំធម្មជាតិសុទ្ធសុទ្ធចាបាទហើយទី2គឺចរិយាសម្បត្តិចរិយាសម្បត្តិបងស្រីញ៉ាំមានរំទុំពលរំទុំស្រីខ្មែរចំចាបាទទី3គឺទ្រព្យសម្បត្តិអូទ្រព្យសម្បត្តិអូយភូមិតពាក់លុយគេតន់សងទាំងអស់ខ្ញុំនេះបាទទី4គឺចំណេះវិជ្ជាខ្ញុំចេះទាំងអស់បងហើយភាសាវាចេះដែរបាទទី5គឺគេហៅថាពូចពងវងតកោបាទខ្ពស់ហ៎ពុញពងមុនតកោនោះខ្ញុំចំណូលជាន់ទីណោះអផាតមិនខ្ញុំចំណូលជាន់ទី1000ណាខ្ពស់ហ្នឹងសំរុំអូបាទចាបាទទី6ទៀតគឺគេហៅថាការយល់ចិត្តបាទការយល់ចិត្តការយល់ចិត្តហ្នឹងមានន័យថាយើងរស់នៅជាមួយគ្នាវាទៀមទាឲ្យមានការយល់ចិត្តគ្នាបាទកុំប្រចាំច្រើនចំហួងហែងច្រើនកុំបកការរស់រឿងពេកមិនចឹងហ៎បាទបាទហើយទី7ចុងក្រោយនេះគឺគេហៅថាសំណាបយងដីស្រីយងបរោះអានឹងមិនតើអូនវិទេអារឿងយងហ្នឹងគេថាបងចំណេញអារឿងយងហ្នឹងមកពេលខ្លះបងយងតែម្នាក់ឯងទេចាបាទក្នុងនោះសំណាបយងដីស្រីយងបរោះនោះមានន័យថាពេលដែលយើងរស់នៅជាមួយគ្នាត្រូវគេហៅថាត្រូវចេះគេថាយកយល់អធិស្ស្រ័យគ្នាត្រូវចេះយឹតយងគ្នាទៅវិញទៅមកយងហ៎យងលើយងក្រោមចាយងរបៀបយងហ្នឹងយករបៀបមិនយើងចងខ្សែយងក៏មិនតែចាប៉ុន្តែយងទៅមុខទៅក្រោយឬក៏តែប្រឆាត់អីបាទមានន័យថាយកពីក្រោយអីមានន័យថាបើសិនជាគេថាបើប្តីខំហើយហើយខំអត់តែបើប្តីប្រឹងខឹងឲ្យខំអត់ទេមានថាបើប្តីសង្កត់ឲ្យខំទ្រាំហ៎ខ្ញុំជំនាញហ្មងអាប្តីសង្កត់ឲ្យខំទ្រាំនោះថាទ្រាំដល់ទីបញ្ចប់បើប្រហែលអញ្ចឹងឯងមើលទៅចូលវិញមិនដែរមានគ្រប់ទេមើលថាអាចយើងគ្រប់ទេអល់ហ្នឹងហ៎បងមើលទៅប្រហែលជាមានតែ3ទេបើមានតែ5ទេបើមាន5មាន5អូយច្រើនម៉េចហ្នឹងហើយចាមាន5មាន5ចឹងយកបានហើយចាំមើលអូនណាគ្រូក៏ស្អាតមួយប៉ាមានប៉ិតប្រកាសចាហើយចំណេះវិជ្ជាមានអីបានតានិយាយតិចតួចភាសាចិត្តខាងយើងហ្នឹងណាហើយជាផ្សេងមកហូបអូនបកែធ្វើទៀតអូយមិនដែរជាបកែខាងបុកចាគឺជាបុកលហុងបងសាច់បុកលហុងចេះហើយជាពិសេសមួយទៀតឲ្យតបងទៅណាក៏ទៅចាស់យកប្រឡប់ណាបងទៅខារ៉ាអូខេបងទៅដល់ហើយជាមួយមិត្តភក្តិថាសំខាន់អូនសុំតែម្យ៉ាងឯងអូនតាសុំចូលកន្ទប់មកសិនសុំចូលកន្ទប់សិននិយាយគ្នាឲ្យបានច្បាស់បាទមុននឹងទៅគេថាដេញណែបងឲ្យសុំតិចមកសុំតិចមកសុំអីគេសុំថាបអូនមួយញ៉ែដើម្បីការលើងចិត្តទៅហើយតម្លាក់លុយដាក់លើតុកផងបងដល់ខែបងផ្ទះហើយមិនដែរអូខេចឹងហូរអូខេល្អតើប៉ុណ្ណឹងមកទៅអាចឯងអាចឯងចាអាចឆ្លងខត់អាចឆ្លងផុតដំណាក់កាល7ចំណុចហ្នឹងឯងមកទៅដំណាក់ស្អីស្អាតខ្ញុំគិតថាបើបាន5ចំណុចអីគឺគិតថាអាចបានហើយបាទប៉ុណ្្នឹងបានហើយចាឥឡូវបើប្រហែលថាគាត់មានទាំងអស់គឺថា perfect ប៉ុន្តែរូបមុខគាត់រាងគាត់អត់ស្អាតទេបងអាចទទួលយកនារីចឹងបេះដូងបងបានទេអឺ
ការពិតទៅការរស់នៅជាមួយគ្នាយើងមិនមែនបដោតទៅលើរូបសម្ផស្សទេគឺយើងរស់នៅជាមួយគ្នាគឺបដោតទៅលើគេថាការយល់ចិត្តគ្នាបដោតរហូតហ្មងឯងឲ្យតែនៅមួយនេះបដោតវាបដោតអូយមានថាយើងរស់ទៅលើការយល់ចិត្តគ្នាការចេះគេថាប្រស័យទំនាក់ទំនងគ្នាបើយើងរស់នៅយើងបដោតទៅលើតែរូបសម្ផស្សតែមកគត់ថ្ងៃក្រោយយើងនឹងមានថានឹងជួបនៅរឿងដែរបញ្ហាសាសសម្ផស្សបាទចាថ្ងៃនេះពោលថារឿងសម្ផស្សគឺជារឿងក្រៅខ្លួនទេចាវាអាចនឹងប្រែប្រួលទៅតាមពេលវេលាចាអ្វីដែលសំខាន់គឺបេះដូងហើយនឹងចិត្តរបស់យើងណចាអញ្ចឹងនេះគឺជាសម្ដីចាពិតដែលចេញពីបេះដូងរបស់បុរសម្នាក់អញ្ចឹងចានារីនារីដែលកំពុងតែស្ដាប់ហើយកំពុងតែមើលតាមទូរទស្សន៍ចាអាចយកទៅពិចារណាខ្លួនឯងហើយនឹងធ្វើឲ្យខ្លួនឯងចាបើសិនជាយើងខ្វះចំណុចទាំង7យ៉ាងនេះយើងត្រូវហូមកចាផ្សាយផ្សំឲ្យគ្រប់7ហ្នឹងទៅនោះយើងនឹងខ្លាចទៅជាភរិយាដ៏ល្អរបស់គេហើយចាអរគុណចាឥឡូវតែមុននឹងដល់ការសួរសំណួរជាបន្តយើងជួបជាមួយនឹងមតិខាងក្រៅសិនថាតើ7ចំណុចដែលបងដែលវាចង់បានហ្នឹងតើគាត់មានទស្សនៈដូចគាត់ដែរឬទេចាជំរាបសួរបងប្រុសចាសុខសប្បាយទេចាមានឈ្មោះអីដែរខ្ញុំបូរ៉ែចាហើយនេះខ្ញុំមកពីកម្មវិធីនីតាមបរោះហើយប្រធានបတ်ថ្ងៃនេះចង់និយាយអំពីតើលក្ខណៈសម្បត្តិប៉ុន្មានចំណុចដែលបងគិតថាយកជាមនុស្សស្រីម្នាក់ហ្នឹងជាគូអនាគតឬក៏ជាប្រពន្ធចាមានប៉ុន្មានចំណុចដែរមាន4ចំណុចចាមានអីខ្លះដែរបងបើយើងឆ្លងទៅស្រីមួយវាអាស្រ័យទៅលើរូបសម្បត្តិចាសម្រាប់ទី1គឺយើងត្រូវគិតដែរណោះគេមិនបងពេលមកចាចាពីរគឺចក្រយាចក្រយាសម្បត្តិគាត់ចរិតរំទុំមិនឆ្នាក់ឆ្នាមិនកាចពេកចាចាហើយមួយទៀតមួយទៀតចរឿងលុយកាក់អីបងទៀតរឿងការងារដែលគាត់ធ្វើបាទគាត់ចេះចរចាជាការកាត់ចាហើយគាត់ទៅដែរចាគាត់ទៅមានគោលដៅជីវិតអូហើយបញ្ហាគ្រួសារបងគិតដែរទេអូតាហោថាគាត់ជាមនុស្សដែលយើងស្រឡាញ់ហើយគាត់មានជីវភាពរៀងទីបយើងបន្តិចតើបងគិតដែរទេអាហ្នឹងបើសិនជាយើងគិតថារឿងវិជ្ជាហើយនឹងរឿងគោលដៅអាហ្នឹងវាជាមានដើមវិជ្ជាបានបើទោះបីជាបញ្ហាគ្រួសារក៏ពីនេះក៏បន្តិចក៏អត់បាច់អញ្ចឹងបងសម្រេចចិត្តថាមិនទៅមានលក្ខខណ្ឌច្រើនទេណោះតើស្រឡាញ់គឺអូខេតែម្ដងតែព្រោះថាលើការតាមក្រោយចាសំខាន់គឺសុខមង្គលរបស់យើងព្រោះថាយើងជាមនុស្សប្រុសទៅតែជាមេគ្រួសារមិនចឹងបងណាចាអរគុណចាបងប្រាជួនពណ៌បងសំណាងល្អជាពិសេសជួបនឹងគូចាគូស្នេហ៍របស់គាត់សូមឲ្យជួបតែល្អល្អជាពិសេសជីវិតគ្រួសាររបស់គាត់មានសុខមង្គលចាសូមអរគុណបងចាអរគុណឥឡូវនេះជួបជាមួយនឹងកិច្ចសន្ទាចាជាបន្តទៀតដូចតទៅចា